បងប្អូនឃើញមួយគ្រឿងនេះហើយមានអារម្មណ៍ថាខ្នាញ់ដូចខ្ញុំអត់បាទខ្នាញ់ត្រង់ថាឡានមួយគ្រឿងនេះគឺរៀបចំតុបតែងមកមកស្អាតស្រាប់តែម្ដងបងប្អូនហើយជាប្រភេទ Nissan ជាប្រភេទឡានដែលមាំតាន់បាទធន់បាទគ្រប់តម្រូវការហើយមួយគ្រឿងនេះប៉ុងពីអូតូកាពីតាស05បាទខ្ញុំឆ្លាញ់ត្រង់ថាលេងប៉ាណាមុខនឹងតែម្ដងបងប្អូនលេងមកគឺកាចមែនទែនសម្រាប់បងប្អូនដែលឡើងភ្នំចុះភ្នំចូលព្រៃជាប្រភេទអ្នកលេង off-road ណាតែឃើញមួយគ្រឿងនេះហើយគឺមានអារម្មណ៍ថាស្រឡាញ់ពេញចិត្តហ្មង ស្រឡាញ់ត្រង់ថានេះបាទដែកនេះគឺតាន់ហ្មងបាទទាញក៏បានរុញក៏បានបាទចុះពួកចុះដីផ្អាប់ក្រោយមកឆ្ងាញ់បាទហើយសំខាន់សាលេក៏ស្អាតបាទជាគៀងគុជក៏លេងហើយយកទៅលេងមកគ្រឿងនេះគឺលេងមកអស់ដៃតែម្ដងបងប្អូនអញ្ចឹងបងប្អូនដែលត្រូវការប្រភេទ Nissan Frontier បាទអាចគិតគូរពិចារណាមើលមួយគ្រឿងនេះបានវាថ្មីមែនតើបងប្អូនថ្មីថ្មីថ្មីសាហាវហ្មងបាទប្រភេទឡានដែលថាឡានកម្រដែលថាឡានប្រភេទយើងមិនសូវជាកាត់បានណាប្រភេទឡានសំណុំណាបងប្អូនបាទត្រឡប់កញ្ចក់យើងលេងឲ្យស្រាប់ហើយពុនផ្លូវតែ20ម៉ឺនទេបាទជាប្រភេទឆ្នាំ05បាទមួយញ៉ែតយើងផុតខែ9អូឈៀកផុតខែ9បាទនេះគល់មួយញ៉ែតបាទថ្មីរបស់គេមែនបាទកាងក្រោយក៏លេងអើបកាលើក៏យើងលេងឲ្យស្រាប់សំបីតែស្គុតតាគៀបរបស់គេក៏នៅសេនបងប្អូនណាឃើញទេសេនទាំងអស់មកជុំខ្ញុំឲ្យមើលមកជុំបាទស្អាតបាទមូលតល់ហ្មងបាទអញ្ចឹងបងប្អូនដែលត្រូវការប្រភេទ Frontier បាទតម្លៃ22តម្លៃ10000តិចតួចបាទហើយសំខាន់បងប្អូនចង់ស្នើរំលោះសុទ្ធ100%បងប្រចាំខែតែ200ជាងទេបាទអ្នករកស៊ីអ្នកធ្វើការមានតែអត្តញ្ញាណប័ណ្ណសភៅគ្រួសារបាទអ្នកធ្វើការថែមលិខិតបញ្ជាក់ពីប្រាក់ចំណូលមកបាទ easy តែម្ដងបាទរំលោះសុទ្ធ100%ទូទាំង25ខេត្តក្រុងបងប្អូនណាបាទទៅរកឯណាផែនឡានស្អាតប៉ុណ្ណេះបាទប្រភេទឡានសំណុំបាទប្រភេទឡានកម្រដែលយើងកម្រនឹងកាត់បានបាទអាចគិតគូរពិចារណាមើលបាន ស្អាតថ្មីរបស់គេមែនបងប្អូនថ្មីមែនមិនងាយជួបទេបាទប្រភេទឡានបែបនេះបាទថ្មី ហើយនេះកលុកកលៀតខាងក្នុងខាងក្រៅស្អាតរបស់គេមែនណាបងប្អូនអញ្ចឹងប្រភេទឡាននេះខ្ញុំកំសូវជាកាត់បានហើយយើងទៅយើងកាត់បានមួយមួយអានេះជាប្រភេទប៉ុង2ដបូលបើក full ពេញនិយាយទៅណា full ពេញ Frontier ប្រភេទប្រាសាំងបាទកម្លាំងខ្លាំងដូចដំរីសា ហើយនៅខាងក្រោយនេះក៏ខ្ញុំទើបតែកាត់បានមួយគ្រឿងដែរបែបប្រភេទ Navara Navara អញ្ចឹងបងប្អូនដែលស្រឡាញ់ប្រភេទ Navara ត្រង់ថា Navara វាប្រើម៉ាស៊ុតបាទវាសន្សំសំចៃតែបើខ្ញុំគិតត្រួសត្រាសទៅវាដូចជាអត់ខុសគ្នាប្រហែលទេបាទ Navara ស៊ីខ្ទង់7ទៅ8លីត្រហើយ Frontier ស៊ីខ្ទង់10ទៅ2ដល់10លីត្រខុសគ្នាតែបន្តិចដែរទេបងប្អូនតែគាត់ថាអាស្រ័យលើបងប្អូនស្រឡាញ់បាទនឹងចូលចិត្តបាទអាហ្នឹងអាស្រ័យលើពុកម៉ែបងប្អូនស្រឡាញ់និងចូលចិត្តទេ ឥឡូវខ្ញុំបន្ថែម Navara កដោបមេះមួយគ្រឿងទៀតហ្មងបងប្អូនណាបាទតែឆ្លៀតនៅពីក្រោយគ្នាហើយក៏បង្ហាញជូនហ្មងទៅហើយអានេះតម្លៃតែ4 5 10 6 10អីទេបាទគិតដល់6 10និយាយទៅ4 10 5 10តម្លៃយើងចរចាបាទរំលោះសុទ្ធបងប្រចាំខែ200ជាងដូចគ្នាឆ្នាំ07ឈៀកផុត2027អូយបាទស្អាតណាឥឡូវខ្ញុំឲ្យមើលភាពមកជុំបងប្អូនណានេះថ្មីមែនតើណាបាទប្រភេទកដោប្រមេះប្រភេទឡានដែលកម្របងប្អូនដែលស្រឡាញ់ពិចារណាអាចគិតគូរមើលបានស្អាតថ្មីរបស់គេមែននេះ ថ្មីញាក់សាហាវអញ្ចឹងបងប្អូនដែលនៅក្នុងបណ្ដាញសង្គម YouTube បាទមើលវីដេអូនេះហើយកុំភ្លេចជួយ like ជួយ share ជួយ comment ឬក៏ចង់ដឹងតាក់ទងនឹងតម្លៃឡានបាទតាក់ទងនឹងសេវាកម្មបងរំលោះអាច join link នៅក្រោម profile YouTube ខ្ញុំបានឬក៏ក្រោម comment នឹងបានខ្ញុំមាន join ខ្ញុំមានតម្លាក់ link Telegram អាច chat មកបានឬក៏ចង់មើលរូបភាពឡានពិភាក្សាសួរនាំឬក៏ចង់មើលអីអាច chat មកខ្ញុំផ្ទាល់បានបាទឬក៏បើមានបងប្អូនកូនចៅចង់បានឯអាចណែនាំបានអូននឹងទុកឲ្យហេងហេងបោកបាទ2 300ចាយលេខអានឹងវាជារឿងធម្មតាសំខាន់ការ៉ាស់យើងមានការធានាត្រឹមត្រូវជូនពុកម៉ែបងប្អូន100ទៅ100ធានាអត់បុកអត់ប៉ះបាទទឹកថ្នាំតិចតួចអត់ជាបញ្ហាទេបាទសំខាន់ម៉ាស៊ីនប្រអប់លេខណាបាទតិចតួចញល់អីវាបើជាមិនផុតទេឡាមកទឹកស្រុកខ្មែរសំខាន់យើងផ្ដោតលើគុណភាពបាទសេវាកម្មអញ្ចឹងគេមានការធានាត្រឹមត្រូវអញ្ចឹងគឺលឿនត្រង់ចឹងឯងហើយនៅខាងក្រៅនេះប្រភេទ Alphard អញ្ចឹងបងប្អូនដែលត្រូវការប្រភេទ Alphard បាទអាចតាក់ទងមកបានប្រភេទឡានរស៊ីប្រភេទឡានរចំណូលចូលបានណា ថ្មីញាក់សាហាវហើយនៅខាងនេះអតិជនបាទមើលរថយន្តជាបន្តបន្ទាប់មើលជាមួយនឹងប្រភេទ300បាទ Highlander បាទក៏ទិញលុយសុទ្ធក៏បំលួចយើងទៅហើយមកថ្ងៃហ្នឹងគឺយើងត្រូវ3គ្រឿងហើយបាទ3គ្រឿងក្នុងពេលតែមួយអ្នកខាងប៉ៃលិនអ្នកខាងកំពង់ធំអ្នកខាងរាជធានីភ្នំពេញបាទអញ្ចឹងបងប្អូនណា YouTube ខ្ញុំមិនសូវជាបានផុសវីដេអូក្បាស់ក្បាយទេខ្ញុំផ្ដោតជាងគេគឺ TikTok បាទ Facebook បាទជាដើមបាទ YouTube មិនសូវជាផ្ដោតបាទហើយខ្ញុំផុសម្ដងមួយកាលទេអញ្ចឹងបើចង់ឲ្យខ្ញុំធ្វើវីដេអូសកម្មអាច comment មើលបានបាទឬក៏ចង់ដឹងតទៅនឹងការប្រើប្រាស់រថយន្តបាទ option រថយន្តបាទផ្សេងផ្សេងអីអាចសាកសួរព័ត៌មានខាងខ្ញុំបានណាអរគុណជម្រាបលា។